ស្ងាត់ស្ងាត់តារាចម្រៀងអោកសគុណកញ្ញាឡើងងារជាជំទាវបាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនមកកាន់ Channel ព័ត៌មានសិល្បៈបាទតារាចម្រៀងអោកសគុណកញ្ញាត្រូវបានតារាចម្រៀងទាំងចាស់ទាំងថ្មីមួយចំនួនបានហៅនាងថាជាជំទាវនិងហៅស្វាមីរបស់នាងគឺលោកអឹងសុកលីថាជាអុកញ៉ានៅក្នុងកម្មវិធីជប់លៀងប្រចាំឆ្នាំឬពិធីសំពះគ្រូធំរបស់ផលិតកម្មហងមាសកាលពីថ្ងៃទី10ខែឧសភាឆ្នាំ2023ប៉ុន្តែក្រុមងារជាអុកញ៉ានិងជាជំទាវរបស់បាទស្វាមីភរិយាលោកអឹងសុកលីនិងតារាចម្រៀងអុកសគុណកញ្ញានេះបាទកន្លងមកគេមិនដែលឃើញមានការផ្សព្វផ្សាយជាសាធារណៈថាលោកអឹងសុកលីបានឡើងងារជាអុកញ៉ានោះទេបាទហេតុនេះអ្នកខ្លះសង្ស័យថាការហៅតារាចម្រៀងអុកសគុណកញ្ញានិងប្តីរបស់នាងបែបនេះអាចមើលទៅតាមសភាពជាក់ស្ដែងដែលអំណាចនិងឥទ្ធិពលរបស់ពួកគេនៅក្នុងផលិតកម្មរស្មីហងមាសគឺស័ក្តិសមនឹងរហស្សនាមនោះតែម្ដងទៅតារាហៅឈ្មោះអ្នកទាំងពីរបែបនេះគេឃើញថាតារាសម្ដែងជើងចាស់លោកលីសុកជុនឪពុករបស់លីច័ន្ទសីហាក៏បានសរសេរសារនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកដោយបានហៅលោកអឹងសុកលីថាជាអុកញ៉ានិងតារាចម្រៀងអុកសគុណកញ្ញាថាជាជំទាវផងដែរនៅពេលដែលលោកបានថតរូបជុំគ្នាជាមួយនឹងអ្នកទាំងពីរនៅក្នុងកម្មវិធីជប់លៀងនោះបាទចំណែកក្រុមតារាចម្រៀងរួមអាជីពខ្លះបានសម្ដែងការអបអរសាទរចំពោះតារាចម្រៀងអោកសគុណកញ្ញានៅពេលដែលគេហៅនាងថាជាជំទាវដោយពួកគេចាត់ទុកអ្នកចម្រៀងរូបនេះថាពិតជាបានជោគជ័យទាំងអាជីពសិល្បៈនិងជីវិតស្នេហាព្រមគ្នាតែម្ដងបាត់ថ្មីត្បិតតែតារាចម្រៀងអោកសគុណកញ្ញាត្រូវបានគេហៅថាជំទាវបែបនេះមែនប៉ុន្តែនៅលើ Facebook របស់នាងនិងលោកអឹងសុកលីមិនមានការបង្ហាញថាប្អូនធ្វើការផលិតកម្មរស្មីហងមាសនិងជាអគ្គនាយកទូរទស្សន៍បាហងមីរូបនេះបង្ហោះការទទួលគោរមងារជាអង្គញាឡើយប៉ុន្តែបើផ្អែកលើទ្រព្យធនរបស់លោកអឹងសុកលីវិញគេជឿថាលោកមិនមានបញ្ហានោះទេក្នុងការលះបង់ធនធានផ្ទាល់ខ្លួនរបស់លោកចំនួនកន្លះលានដុល្លារដើម្បីជួយជាតិនិងទទួលបានគោរមងារជាអង្គញានោះបើព្រោះថាបងប្រុសរបស់លោកដែលជាម្ចាស់ក្រុមហ៊ុនហងមីលោកអង្គញាអឹងឆៃងួនបានឡើងជាអង្គញាច្រើនឆ្នាំមកហើយខណៈដែលអតីតតារានៅក្នុងផលិតកម្មរស្មីហងមាសដែលធ្លាប់ធ្វើការនៅក្រោមការគ្រប់គ្រងរបស់លោកអឹងសុកលីគឺតារាចម្រៀងព្រៀបសវັດនិងលោកខេមរៈស្រីមុនក៏បានក្លាយទៅជាអង្គញាព្រមគ្នារួចដែរកាលពីឆ្នាំ2022បាត់គួរបញ្ជាក់ថាតារាចម្រៀងអោកសគុណកញ្ញានិងប្ររូបខូបកំណើតអាពាហ៍ពិពាហ៍របស់នាងគម្រប់4ឆ្នាំនៅថ្ងៃទី16ខែឧសភាឆ្នាំ2023ដែលជារៀងរាល់ឆ្នាំនាងតែងតែដើរកំសាន្តជាមួយស្វាមីនិងកូនប្រុសរបស់នាងនៅក្រៅស្រុកឬញ៉ាំអាហារជុំគ្នាជាលក្ខណៈគ្រួសារហើយមានតារាល្បីៗរបស់ផលិតកម្មរស្មីហងមាសបានទៅចូលរួមអបអរសាទរដល់ផ្ទះនាងតែម្ដងបាក់គេចាំបានថាការតារាចម្រៀងអុកសគុណកញ្ញាធ្វើបាក់ខួបអាពាហ៍ពិពាហ៍គម្រប់អាយុ3ឆ្នាំកាលពីឆ្នាំ2022តារាចម្រៀងដែលចិត្តដិតជាមួយនាងនិងแฟนរបស់នាងបានជូនពរឲ្យតារាវ័យ36ឆ្នាំរូបនេះឆាប់បានកូនម្នាក់ទៀតហើយគេដឹងថានាងចង់បានកូនស្រីតែរយៈពេល1ឆ្នាំមកនេះនាងនៅតែមិនទាន់ពពោះយកកូនថែមឡើយចំពោះតារាចម្រៀងរួមអាជីពនិងជាแฟนរបស់តារាចម្រៀងអុកសគុណកញ្ញាក៏បានជំរុញឲ្យនាងយកកូនមួយទៀតបែបនេះដោយសារតែពួកគេមើលឃើញថាស្វាមីរបស់នាងគឺលោកអឹងសុកលីក្រោយពេលដែលភរិយាបង្កើតកូនប្រុសមួយនោះលោកគឺរិតតែស្រឡាញ់តារាចម្រៀងអុកសគុណកញ្ញាលើសគ្រាផ្ដើមស្នេហ៍ដំបូងបាទហេតុនេះគេជឿថាប្រសិនបើតារាចម្រៀងអុកសគុណកញ្ញាចង់ចងចិត្តស្វាមីរបស់នាងបាទគឺលោកអឹងសុកលីឲ្យស្រឡាញ់នាងស្ទើរលេបនោះបាទគឺមានតែការយកកូនថែមមួយទៀតប៉ុណ្ណោះបាទនាងច្បាស់ជាប្រៀបបាននឹងព្រះនាងជាមិនខានខណៈដែលពេលនេះនៅចំពោះមុខមិត្តភ័ក្តិឬនៅលើបណ្ដាញទំនាក់ទំនងសង្គមស្វាមីរបស់តារាចម្រៀងអុកសគុណកញ្ញាបានហៅនាងថាជាឧត្តមភរិយាឬមេដាដៃ100បាទតាមរយៈការដែលស្វាមីលើកមុខលើកមាត់ភរិយាបែបនេះគេថាទោះបីជាពេលនេះតារាចម្រៀងអុកសគុណកញ្ញាមិនទាន់បានតំណែងជាជំទាវមែនទែនក៏ងារនេះមិននៅឆ្ងាយពីដៃនាងដែរហើយគេជឿថាបច្ចុប្បន្ននេះនាងមានក្តីសុខពេញលេញទៅហើយព្រោះប្តីរបស់នាងបានផ្ដល់អ្វីៗគ្រប់យ៉ាងឲ្យនាងក្នុងនោះលោកក៏ស្រឡាញ់នាងនឹងក្រុមគ្រួសាររបស់នាងដោយស្មោះត្រង់ទៀតផងបានមុនពេលត្រូវបានតារាប្រុសស្រីនៅក្នុងផលិតកម្មរស្មីហងមាសហៅតារាចម្រៀងអុកសគុណកញ្ញាថាជាជំទាវបាទក៏មានតារានិងអតីតតារាមួយចំនួនទៀតក៏ទទួលបានតំណែងជាជំទាវនេះរួចទៅហើយដែរបាទក្នុងនោះមានដូចជាបាទតារាសម្ដែងគឺអ្នកនាងស្រីតូចចំណានបាទតារាសម្ដែងពេជ្រច័ន្ទបរមីតារាចម្រៀងអោកបូរីតារាសម្ដែងជន់ច័ន្ទលក្ខិណាតារាចម្រៀងផាន់មូលីកា
បាទអឹមសុគន្ធានៅសូនីតានិងសឹមសូលីកាជាដើមបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគ្រប់ជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនាបាទក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ